តើធីវេតរួមចំណែកសំខាន់យ៉ាងណាក្នុងការកាត់បន្ថយភាពក្រីក្រនិងជំរុញកំណើនសេដ្ឋកិច្ចកម្ពុជាកំណើនឧស្សាហកម្មនៅលើពិភពលោកនាពេលបច្ចុប្បន្នបានជំរុញឲ្យមានការប្រកួតប្រជែងការងារកាន់តែខ្លាំងដែលកត្តានេះក៏ជំរុញឲ្យមានការកើនឡើងនូវតម្រូវការអ្នកជំនាញនិងអ្នកឯកទេសត្រឹមត្រូវដើម្បីជំរុញផលិតភាពការងារផងដែរ យ៉ាងណាមិញសម្រាប់កម្ពុជាការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈដែលហៅកាត់ថា TVET បាននឹងកំពុងរួមចំណែកយ៉ាងសំខាន់ក្នុងការកាត់បន្ថយភាពក្រីក្រនិងជំរុញនៅកំណើនសេដ្ឋកិច្ចកម្ពុជាដើម្បីចូលរួមលើកស្ទួយវិស័យនេះឲ្យកាន់តែរីកចម្រើនរីរដ្ឋាភិបាលកម្ពុជាបាននឹងកំពុងផ្តោតការយកចិត្តទុកដាក់យ៉ាងខ្លាំងលើគ្រប់វិស័យជាពិសេសការអភិវឌ្ឍវិស័យការងារជំរុញវិស័យអប់រំបច្ចេកទេស នឹងវិជ្ជាជីវៈឲ្យឆ្លើយតបនឹងតម្រូវការទីផ្សារការងារក្រុមការងារសារព័ត៌មានខេមបុនមីសលំអិតនឹងនេះដូចតទៅថ្លែងក្នុងពិធីបើកការប្រកួតប្រជែងជំនាញថ្នាក់ជាតិលើកទី8នៅថ្ងៃទី22ខែតុលាឆ្នាំ2022ឯកឧត្តមបិសុផុនរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជារដ្ឋលេខាធិការប្រចាំការនៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានគូបញ្ជាក់ថាការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈ ឬហៅកថា TVET គឺជាសសរស្តម្ភដ៏ចាំបាច់ក្នុងការកសាងនិងអភិវឌ្ឍធនធានមនុស្សដែលជាមូលដ្ឋានក្នុងការអភិវឌ្ឍសេដ្ឋកិច្ចឯកឧត្តមបិសុផុនបានគូបញ្ជាក់ទៀតថារាជរដ្ឋាភិបាលបានចាត់ទុក TVET គឺជាផ្នែកមួយដែលបានចូលរួមគាំទ្រក្នុងការកាត់បន្ថយភាពក្រីក្រនិងជំរុញកំណើនសេដ្ឋកិច្ចបានឆាប់រហ័សជាងវិស័យដទៃការអះអាងបែបនេះដោយសារឯកឧត្តមមើលឃើញថាចំពោះកម្មករដែលគ្មានជំនាញនិងវិជ្ជាជីវៈច្បាស់លាស់ ប្រសិទ្ធភាពការងារនិងផលិតភាពការងារពិតជាមិនអាចប្រៀបនឹងកម្មករដែលមានជំនាញនិងវិជ្ជាជីវៈនោះទេជាពិសេសការទទួលបាននូវអត្ថប្រយោជន៍ពីការងារជាការពិតហើយផ្នែកខាងអប់រំគឺជាមូលដ្ឋានមួយដែលនៅការកសាងអភិវឌ្ឍមូលធនមនុស្សតែក្នុងនោះបើយើងមើលមែនតើគឺផ្នែកខាងអប់រំបណ្ដុះបណ្ដាលបច្ចេកទេសវិជ្ជាជីវៈគឺជាផ្នែកមួយដែល គាំទ្រឬជួយដល់ការកាត់បន្ថយភាពក្រីក្របានឆាប់ជាងគេព្រោះកាលណាចូលទៅចាប់យកជំនាញដូចខ្ញុំតែងលើកឧទាហរណ៍មនុស្សដែលអត់មានជំនាញធ្វើកម្មកអីគេប្រើកម្លាំងបាយមួយថ្ងៃបាន2ម៉ឺនរៀលពីមុនហើយជាប្រាំដុល្លារគាត់ចូលសាលាបណ្ដុះបណ្ដាលរៀនជាងកំបោររៀបក្ររៀបអត់អីចេញមកវិញទៅធ្វើជាជាងដល់ជាង ក្នុងមួយថ្ងៃជាង10ដុល្លារទីជាយើងឃើញអត់ដល់មួយឆ្នាំយើងថាយ៉ាងយូរមួយឆ្នាំចុះបានផ្លាស់ប្ដូរជីវិតរបស់មនុស្សម្នាក់ដែលពីមុនក្នុងមួយថ្ងៃរកបានតែ5ដុល្លារឈានដល់2ដងបានថាជាង10ដុល្លារ បច្ចុប្បន្នកម្ពុជាមានគ្រឹះស្ថានអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈសរុបជាង100ក្នុងនោះគ្រឹះស្ថានអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈសាធារណៈមានចំនួន30ខណៈក្នុងមួយឆ្នាំគ្រឹះស្ថានបានបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈដល់សិក្ខាកាមប្រមាណ7ម៉ឺននាក់ដោយសិក្ខាកាមប្រមាណ70%ទៅ90%ទទួលបានឱកាសការងារធ្វើបន្ទាប់ពីបញ្ចប់វគ្គបណ្ដុះបណ្ដាលនេះបើតាមការ
pram thay. Chapi thay tìm a pay bôn, đa thay tìm a pay pram bay kè tò lach nam pi pon a pay pi. Knong pari vén xôn ao brom and dobbin dao bạch chè kè tè, nung vichi chi vè, rít nip nung pinh.